Okay, so welcome. Today we're going to talk about water quality and the things that are important for you to understand. រៀបសួរបងប្អូនយើងទាំងអស់គ្នាបាទនៅតាមបណ្ដាខេត្តណាចឹងថ្ងៃនេះយើងនឹងមានឱកាសចែកគ្នាអំពីគុណភាពសាស្ត្ររបស់យើងតើវាមានសារៈសំខាន់បែបណាបាទ So the question is, what determines your water quality? So the first thing is your climate. That is something that will determine things like rain, temperature. The second is your soil in your pond. That will help determine things like alkalinity, hardness, pH, and turbidity. And the third is the source of your water, which can also be a source of pollution. យើងមានកត្តាមួយចំនួនដែលធ្វើឲ្យមានឥទ្ធិពលទៅលើគុណភាពទឹកសាស្ត្ររបស់យើងណាគឺថាទី1វាព័ន្ធអាកាសធាតុ capacity ហ្នឹងគឺនិយាយពីកម្ដៅមានន័យថាសីតុណ្ហភាពត្រជាក់ឬក៏ក្ដៅអញ្ចឹងណាបាទទី2ទៀតដីបាទស្រះយើងក្នុងដីដូច្នេះវាស្ថានភាពដីសន្តានដីរបស់យើងដីស្រះរបស់យើងណាបាទថាតើដីស្រះរបស់យើងហ្នឹងវាមានជាតិអាកាឡាំងបាទជាតិអាកាឡាំងហើយនឹង pH ឬក៏វាបង្កមានភាពល្អក់ហ្នឹងប៉ុណ្ណាណាបាទហើយមួយទៀតនិយាយពីទឹកបាទមិននិយាយថាទឹកហ្នឹងបានន័យថាយើងត្រូវមើលប្រភពរបស់ថាតើប្រភពទឹករបស់យើងហ្នឹងវាមានគុណភាពបែបម៉េចណាមានជាតិអាកាឡាំងហ្នឹងដែរទេអាកម្រិតរឹងរបស់វាហ្នឹងយ៉ាងម៉េចអា pH របស់វាហ្នឹងវាខ្ពស់ឬក៏ទាបណាបាទថាតើទឹកដែលយើងបញ្ចូលក្នុងស្រះហ្នឹងវាមានភាពល្អក់អត់ឬក៏ទឹកហ្នឹងស្អាតឬក៏ទឹកហ្នឹងវាកខ្វក់បាទយើងត្រូវពិនិត្យមើលប្រភពឲ្យបានច្បាស់លាស់ But as a farmer, you also have the ability to change your water quality first by liming, to change things like alkalinity and hardness, by fertilizing to get green water, which is also going to increase oxygen, remove ammonia, but it also changes pH, and feeding, very important. Too much feeding can cause oxygen problems, high ammonia, high nitrite, and also things like hydrogen sulfide. បាទក៏ប៉ុន្តែបានន័យថាស្រះរបស់យើងមិនមែនន័យថាគុណភាពទឹកស្រះរបស់យើងវាល្អឬមិនល្អហ្នឹងប៉ុន្តែក៏យើងមានឱកាសក្នុងការកែតម្រូវវាបានដែរណាឧទាហរណ៍ថាការបាចកំបោរណាការបាចកំបោរអាចតម្រូវឲ្យអាល់កាឡាំងឬកម្រិតរឹងឬក៏ pH ឬក៏ភាពល្អក់របស់យើងហ្នឹងវាអាចល្អឡើងវិញណានៅពេលបើសិនបើស្រះទឹករបស់យើងហ្នឹងវាមានគុណភាពមិនល្អបាទហើយមួយទៀតបាទទឹកស្រះរបស់យើងហ្នឹងក៏អាចធ្វើឲ្យបៃតងបានដែរចុះទឹកបៃតងហ្នឹងមានប្រយោជន៍អីខ្លះទៅបាទជាពិសេសគឺធ្វើឲ្យកម្រិតរលាយអុកស៊ីសែនហ្នឹងបានល្អសម្រាប់ត្រីដកដង្ហើមណាបាទហើយក៏ធ្វើឲ្យទឹករបស់យើងបើសិនបើល្អក់ខ្លាំងពេកក៏ធ្វើឲ្យអាម៉ូញ៉ាឬក៏ pH ក្នុងស្រះរបស់យើងក៏មិនល្អដែរដូច្នេះទឹកបៃតងហ្នឹងក៏ត្រូវមានកម្រិតដែររឿងដែលសំខាន់មួយទៀតបាទរឿងដែលសំខាន់មួយទៀតយើងប្រហែលពេលខ្លះក៏គិតឃើញពេលខ្លះគិតមិនឃើញគឺពាក់ព័ន្ធនឹងការផ្ដល់ចំណីការផ្ដល់ហ្នឹងវាសំខាន់ណាស់បាទវាពាក់ព័ន្ធទៅនឹងកម្រិតរលាយអុកស៊ីសែនហើយជាតិអាម៉ូញ៉ាជាតិពុលបាទហើយជាតិអាស៊ីតហីដ្រូសែនស៊ុលហ្វូហ្នឹងបាទជាតិអាស៊ីតមួយចំនួនហ្នឹងធ្វើឲ្យទឹកស្រះរបស់យើងហ្នឹងវាអាចកើតឬវាអាចកើតឡើងធ្វើឲ្យប៉ះពាល់ដល់ត្រីរបស់យើងព្រោះអីការផ្ដល់ចំណីអាចចំណីសល់ក្នុងស្រះវាអាចប្រតិកម្មជាមួយទឹកវាអាចថាធ្វើឲ្យសារធាតុពុលហ្នឹងវាកើតឡើង Okay, so as you can think about water quality like a race. When the water quality is very good, the oxygen is good, the ammonia is low, your fish can grow quickly. នេះចង់ប្រៀបធៀបថាគុណភាពទឹកស្រះរបស់យើងហ្នឹងវាប្រៀបដូចជាយើងរត់ប្រណាំងអញ្ចឹងណាបាទយើងរត់ប្រណាំងអញ្ចឹងបានន័យថាបើសិនបើអុកស៊ីសែនក្នុងស្រះរបស់យើងវាល្អណាបាទអញ្ចឹងយើងអុកស៊ីសែនល្អអាម៉ូញ៉ាហ្នឹងក៏វាល្អគ្មានការរំខានអីទេណាបាទអញ្ចឹងបានន័យថាយើងរត់បានលឿនដូចជាត្រីយើងធំលឿនអញ្ចឹងណាបាទ So when the oxygen is lower and the ammonia is higher,
the growth of your fish slows down. And if it gets too bad, growth will stop. បើសិនបើអុកស៊ីហ្សែនហ្នឹងវាទាបបាទហើយអាម៉ូញ៉ាក់ជាតិពុលបាទជាតិពុលដូចថាបើសិនបើយើងទៅក្បែរស្រះវាមានធុំក្លិនស្អុយអីចឹងគេថាពពួកអាម៉ូញ៉ាក់ណាបាទបើសិនបើវាឡើងខ្ពស់ខ្លាំងទេអញ្ចឹងវាធ្វើឲ្យត្រីរបស់យើងបាទវាអាចថាមានការធុញថប់ឬក៏មានផលរំខានភាពតានតឹងដូច្នេះការលូតលាស់របស់វាអត់សូវបានល្អទេបើសិនបើខ្លាំងពេកទៅត្រីរបស់យើងនឹងលែងលូតលាស់តែម្ដង When your fish are under stress, they don't eat well and they don't use the food well. What that means for you is it costs you more money. It takes more food to get the same amount of fish. បាទអញ្ចឹងបើសិនបើធ្វើឲ្យត្រីយើងមានភាពតានតឹងខ្លាំងយើងហៅថា stress ខ្លាំងណាបាទអញ្ចឹងត្រីវាអត់លូតលាស់ទេអញ្ចឹងបានន័យថាធ្វើឲ្យយើងចំណាយច្រើនក្នុងបរិមាណត្រីដូចគ្នាដែលយើងត្រូវផលិតឲ្យបានដូច្នេះបើសិនវា stress ខ្លាំងយើងចេះតែឲ្យចំណីឲ្យទៅប៉ុន្តែត្រីយើងអត់ធំទេបាទដោយសារតែដូចមនុស្សយើងអញ្ចឹងណាកាលណា stress ខ្លាំងបាទហើយយើងហូបអីអត់បានតបប្រមល់ខ្លាំងគឺហូបទៅវាអត់បានផលអីទេ When your water quality is good, you can produce a lot more fish. But when it gets bad, growth of your fish will stop and you cannot produce as much in the water. Go ahead. បាទអញ្ចឹងបានន័យថាប្រសិនបើក្នុងស្រះក្នុងទឹកស្រះរបស់យើងនោះវាមានគុណភាពល្អណាអញ្ចឹងការលូតលាស់របស់ត្រីយើងក៏វាល្អដែរអញ្ចឹងប្រសិនបើគុណភាពទឹកក្នុងស្រះរបស់យើងនោះវាមិនល្អដូច្នេះវាពាក់ព័ន្ធនឹងការលូតលាស់របស់ត្រីដែរធ្វើឲ្យត្រីរបស់យើងនោះលូតលាស់អត់សូវបានល្អអត់សូវបានលឿនទេ Okay. I want to give you an example. It shows you that if you are stocking too many fish, the growth of your animals will be slow and you may not be able to reach the size fish you want. So let's just say, go ahead. Go ahead. ចង់បង្ហាញបងប្អូនឧទាហរណ៍បងប្អូនតិចក្នុងរូបនេះណាបាទវាពាក់ព័ន្ធទៅនឹងចំនួនត្រីដែលយើងដាក់អញ្ចឹងតែកាលណាយើងដាក់ត្រីច្រើនពេកបាទត្រីច្រើនពេកដូច្នេះការលូតលាស់របស់វាណាបាទវាអត់ទៅតាមទំហំរបស់វានោះវាអត់ទៅតាមដែលយើងត្រូវការទេ Let's just say, for example, you wanted to grow your fish to 200 grams for the market. At the 2 per square meter, your fish grow very quickly and you reach that size in 100 days. But at 10 per square meter, they don't reach that until over 250 days. So a big difference in how long it takes to reach that size, how quickly they reach that size. បាទនេះចង់បង្ហាញថាបើសិនបើយើងឧទាហរណ៍ថាឥឡូវបើសិនបើយើងចង់ចិញ្ចឹមត្រីដែលយើងចង់បាន2ខាំ200ក្រាមបានន័យថា2ខាំណាបើសិនបើយើងដាក់ត្រី10ក្បាលនេះណាបាទអញ្ចឹងវាអាចធំលូតលាស់លឿនជាងប៉ុន្តែខណៈដែលយើងដាក់50ក្បាលវិញវាធំលូតលាស់អត់សូវបានល្អទេអត់ដូចដែលយើងចង់បានណា So that gives you an idea of how your water quality affects your production. Now let's talk about, next slide, some of the water quality and how to manage it. បាទមិញហ្នឹងយើងនិយាយអំពីទិន្នផលណាបាទទិន្នផលឬក៏ទំហំត្រីដែលយើងចង់បានការលូតលាស់របស់វាឥឡូវនេះយើងនិយាយអំពីគុណភាពទឹកម្ដងថាតើយើងអាចគ្រប់គ្រងវាយ៉ាងម៉េចដែលយើងអាចលៃឡោវាយ៉ាងម៉េចដើម្បីឲ្យគុណភាពទឹកស្រះរបស់វាហ្នឹងបានល្អហើយតើយើងមានការវាស់អីដែរឬទេ So the first thing I want to talk about is alkalinity, hardness, and pH. That is based upon the water and the soil at your farm. បាទហើយslide នេះបាទចង់បង្ហាញបងប្អូនបន្តិចអំពីជាតិអាល់កាឡាំងបាទជាតិអាល់កាឡាំងហ្នឹង
នេះថាវារបៀបដូចជាតិកបោអញ្ចឹងណាបាទហើយកម្រិតរឹងរបស់ទឹកហើយនឹងកម្រិត pH បាទយើងហៅថា pH អញ្ចឹងអាពួកអាហ្នឹងវាអាស្រ័យទៅលើកត្តាពីរជាសំខាន់ទី1ទឹកក្នុងស្រះរបស់យើងដូចនិយាយពីដើមអញ្ចឹងប្រភពទឹកយើងយកទឹកពីណាមកហើយទី2ទៀតគឺដីស្រះរបស់យើងណាបាទដីបាតស្រះរបស់យើងហ្នឹងវាយ៉ាងម៉េចបាទ So there are different ways to test this. I'm not going to talk about them, but there are some very simple ways. You can also send it to a lab to have them tested for you. បាទអញ្ចឹងការវាស់វែងរបស់វានឹងគឺមានវិធីច្រើនបាទគេអាចវាស់វាបានណាក៏ប៉ុន្តែឥឡូវនេះមិនបង្ហាញពីរបៀបវាស់អីទេក៏ប៉ុន្តែបើសិនបើយើងមានមន្ទីរពិសោធន៍ណាមួយបាទរបស់រដ្ឋឬក៏អ្នកណាមួយដែលអាចវាស់បានយើងអាចបញ្ជូនវាទៅបាទយើងអាចបញ្ជូនទឹកឬក៏ដីស្រះរបស់យើងទៅឲ្យគេពិនិត្យទៅថាតើវាមានកម្លាំងជាតិរឹងឬក៏ pH ហ្នឹងយ៉ាងម៉េចក្នុងស្រះរបស់យើង So why is this important? Because it helps us to decide if, as a farmer, you need to add lime to your water. បាទសួរថាតើអាសាធាតុទី3ហ្នឹងបាទយើងនិយាយមិញហ្នឹងបាទចុះមិនបាននាំគ្នាគិតខ្លាំងម៉េះបាទព្រោះយើងនាំគ្នាចំទៅយកទៅគិតជាតិរឹងជាតិកបោជាតិអីណាវិញណាបាទសំខាន់បែបម៉េចទៅពីព្រោះអីថាកាលណាយើងដឹងពួកអស់ហ្នឹងបាទយើងនឹងអាចសម្រេចចិត្តបានថាតើយើងត្រូវដាក់ត្រីចិញ្ចឹមបែបម៉េចហើយទឹករបស់យើងនឹងត្រូវមានបែបម៉េចហើយតើយើងត្រូវដាក់កបោដែរឬក៏អត់ណាព្រោះកបោយើងមិនចេះតែដាក់ទេបាទ What's good? I like to have an alkalinity and hardness of at least 80 milligrams per liter. នេះចង់បញ្ជាក់ថាសារធាតុអាល់កាឡាំងហ្នឹងបាទមានសារធាតុរឹងណាយ៉ាងហោចណាស់ក៏វាមានកម្រិត80មីលីក្រាមនៅក្នុង1លីត្រទឹកណាបាទដើម្បីអាចចិញ្ចឹមត្រីបានយ៉ាងហោចក៏មាន80មីលីក្រាមដែរ Hardness is things like the minerals in your water, calcium and magnesium. Those are very important, especially for hatcheries for egg production. បាទហើយមួយទៀតពាក់ព័ន្ធទៅនឹងកម្រិតរឹងរបស់ទឹកបងប្អូនយើងប្រហែលពីដើមទីមកឆ្ងល់ហើយបាទស្អីគេកម្រិតរឹងរបស់ទឹកហ្នឹងបាទកម្រិតរឹងរបស់ទឹកហ្នឹងគឺចង់សំដៅអំពីសារធាតុរ៉ែពីរយ៉ាងជាសំខាន់វាមានច្រើនប៉ុន្តែសារធាតុពីរយ៉ាងនេះគឺវាសំខាន់ជាងគេគឺពពួកកាល់ស្យូមហើយនិងពពួកម៉ាណេស្យូមណាអញ្ចឹងពពួកអស់ហ្នឹងវាមានសារៈសំខាន់ណាស់បាទក្នុងការលូតលាស់របស់ត្រី Alkalinity is important because it helps control your pH, but it also provides carbon needed for phytoplankton to get that green water. បាទហើយពពួកអាល់កាឡាំងហ្នឹងបាទពពួកជាតិកបោហ្នឹងបាទក៏វាមានសារៈសំខាន់ដែរណាបាទពីព្រោះអីវាធ្វើឲ្យមានគេថាជាតិកាបូណាតណាបាទហើយក៏វាធ្វើឲ្យមានលំនឹង pH ក្នុងទឹករបស់យើងដែរហើយជាពិសេសមួយទៀតគឺពពួកអាល់កាឡាំងហ្នឹងគឺវាជួយដល់ពពួកប្លង់តុងបាទពពួកសត្វប្លង់តុងពពួករុក្ខជាតិប្លង់តុងតែធ្វើឲ្យទឹករបស់យើងហ្នឹងមានពណ៌បៃតងល្អ We like hardness and alkalinity that are equal to each other because that's the good water and that helps to give you green water and to control pH. បាទអញ្ចឹងពពួកទឹកកម្រិតរឹងរបស់ទឹកហើយនិងពពួកអាល់កាឡាំងហ្នឹងបាទពពួកមានជាតិកបោហ្នឹងណាវាមានវាចង់និយាយថាពីរហ្នឹងវាមានលំនឹងកំហាប់របស់វាហ្នឹងត្រូវមានលំនឹងហើយនឹងភាពស៊ីគ្នាបាទបើសិនតែមួយខ្ពស់ពេកទាបពេកទេក្នុងទឹករបស់យើងក៏អត់ល្អហើយក៏វាប៉ះពាល់ទៅដល់សុខភាពត្រីផងដែរ In Kampong Chom, the pond water was low hardness and low alkalinity, around 60. But the deep well water was about 180 for hardness and alkalinity. The well water is very good. The pond water needs lime. បាទក៏ប៉ុន្តែនេះគាត់ឲ្យជាឧទាហរណ៍មួយគាត់បានទៅកំពង់ចាមបាទទៅខេត្តកំពង់ចាមនៅឯយើងហ្នឹងអញ្ចឹងគាត់រកឃើញថា
គាត់ពិនិត្យមើលភាពរឹងហើយនឹង pH របស់ទឹកស្រះណាឃើញថាភាពរឹងរបស់វាមាន60បាទទឹកស្រះហើយទឹកម្ដងគាត់រកឃើញ180បាទ All right. So when should you add lime to your pond? One, if the pH is between 5.5 and 6.5, or if your hardness and alkalinity is less than 50. បាទអញ្ចឹងបើសិនបើទឹកស្រះរបស់យើងមាន pH 5.5 ទៅ 6.5 នៅពេលដែលយើងថែមកបោទៅដូច្នេះវាអាចឡើងទៅដល់ 50. How much lime should you add? Usually between 1 to 2 ton per hectare. សួរថាចុះកបោហ្នឹងដាក់អត្រាប៉ុន្មានទៅណាអញ្ចឹងបើគិតជាហិកតាវិញ10000 ម៉ែត្រការ៉េយើងដាក់1តោនទៅ2តោនបាទបើន័យថា1000 គីឡូទៅ2000 គីឡូក្នុង10000 ម៉ែត្រការ៉េ So it's very important to understand that there are 3 types of lime that you can buy in a store. បាទចំណុចមួយនេះចង់ឲ្យបងប្អូនស្វែងយល់បន្តិចបាទព្រោះអីខ្មែរយើងតែនិយាយថាកបោចេះតែកបោអញ្ចឹងណាក៏ប៉ុន្តែធៀបពិតទៅតាមបច្ចេកទេសកបោយើងមាន3ប្រភេទក្នុងការដាក់ក្នុងស្រះរបស់យើងណាបាទ If you're trying to add lime to control your pH, the one on the right, the limestone is what you need to be using. Calcium carbonate. បាទហើយមួយទៀតបើសិនបើយើងទៅដាក់ក្នុងស្រះសម្រាប់ត្រួតពិនិត្យធ្វើឲ្យមានលំនឹងpH របស់យើងណាយើងត្រូវប្រើពពួកកាល់ស្យូមកាបូណាត The other 2 types of lime are used if you are trying to kill insects, disease, before you put water back into your pond. ហើយកបោមួយប្រភេទទៀតគឺយើងប្រើសម្រាប់បាញ់ទៅក្នុងស្រះរបស់យើងមុននឹងយើងដាក់ទឹកចូលក្នុងស្រះបានន័យថាយើងសម្រាប់ពពួកសត្វចង្រៃក្នុងស្រះរបស់យើង Calcium oxide and calcium hydroxide will burn your skin, so you have to be very careful with it. បាទហើយកបោពីរប្រភេទនេះគឺកបោរស់ហើយណាកបោងាប់ដែលយើងធ្វើសំណង់ណាបាទកបោពីរហ្នឹងគឺខ្លាំងបាទបើមិនយើងលាយទឹកទៅហើយយើងប៉ះដៃរបស់យើងវាអាចរលាកវាអាចកាត់ដៃរបស់យើងណាបាទ I take a little bit of calcium oxide or calcium hydroxide and put it into a bowl, and I put a few drops of water, it fizzles. បាទអញ្ចឹងកបោរស់ហើយនឹងកបោងាប់ហ្នឹងបាទកបោសំណង់យើងដែលយើងកបោក្រុងហ្នឹងបាទនៅពេលដែលយើងនៅពេលដែលវាប៉ះទឹកឬមួយក៏យើងដាក់ទឹកពី3តំណក់ទៅណាគឺវាពុះហ្មងបាទវាពុះឲ្យឡើងកម្ដៅ So be very careful when you're buying lime to make sure you have the right kind. បាទអញ្ចឹងនៅពេលដែលយើងរកទិញកបោដាក់ស្រះរបស់យើងយើងត្រូវតែមានការប្រុងប្រយ័ត្នទិញកបោឲ្យវាត្រឹមត្រូវបាទ Now, temperature and oxygen in your pond can change from the top of the water to the bottom of the pond. បាទអញ្ចឹងយើងមើលស្រះរបស់យើងបាទស្រះរបស់យើងសីតុណ្ហភាពនិងអុកស៊ីហ្សែនហ្នឹងគឺវាមានការប្រែប្រួលបានន័យថាប្រែប្រួលពីស្រទាប់លើពីក្រោមទៅលើពីលើទៅក្រោមបាទ So the top of the water can be very warm and very high in oxygen, but the bottom can be cooler and have no oxygen. បាទអញ្ចឹងស្រទាប់លើមានន័យថាវាមានសីតុណ្ហភាពក្តៅជាងស្រទាប់ក្រោមហើយមានអុកស៊ីហ្សែនទៅច្រើនដែរចំណែកឯស្រទាប់ក្រោមវិញណាបាទសីតុណ្ហភាពត្រជាក់បាទមានន័យថាទាបជាងហើយអុកស៊ីហ្សែនក៏អត់សូវមានដែរពេលខ្លះអត់តែម្ដង Picture on the left is green water. During the daytime, that can have very high oxygen in the water, which is good for your fish. The one on the right
is very turbid like the water outside, it's not going to have a lot of oxygen. បាទអញ្ចឹងយើងមើលរូបនេះបាទរូបនេះគឺយើងនិយាយអំពីរឿងប្រភពអុកស៊ីហ្សែនណាបាទអញ្ចឹងយើងមើលរូបពណ៌បៃតងខាងឆ្វេងណាបាទអញ្ចឹងរូបហ្នឹងនៅពេលថ្ងៃឃើញថាអុកស៊ីហ្សែនវាមានខ្ពស់បាទមានន័យថាវាសម្បូរពពួកក្នុងតុងពេលថ្ងៃវាមានអុកស៊ីហ្សែនខ្ពស់ចំណែកឯរូបខាងស្ដាំវិញណារូបខាងស្ដាំវិញវាអត់មានពណ៌បៃតងទេអញ្ចឹងទេអុកស៊ីហ្សែនក៏អត់សូវមានដែរ That green water can produce a lot of oxygen for your fish during the day. But at nighttime, it's also using a lot of oxygen in the pond. ថ្មីត្បិតថាទឹកពណ៌បៃតងក្នុងស្រះរបស់យើងបាទវាសម្បូរដោយអុកស៊ីហ្សែនបាទសម្រាប់ត្រីរបស់យើងវាល្អសម្រាប់ត្រីរបស់យើងក៏ប៉ុន្តែនៅពេលយប់បាទចំណែកពេលយប់វិញអាពពួកបៃតងដែលយើងមើលឃើញថាជាពណ៌រុក្ខជាតិទូចហ្នឹងក៏វាប្រើប្រាស់អុកស៊ីហ្សែននៅពេលយប់ផងដែរ So on the left you see that the oxygen goes up just a little bit each day up and down, but in green water it can go very high and very low during the day and night. តែយើងមើលអារូបខាងឆ្វេងបាទរូបខាងឆ្វេងយើងឃើញថាអុកស៊ីហ្សែនវាខ្ពស់ហើយវាចុះតិចម្ដងបាទហើយនៅពេលយប់វាចាប់ផ្ដើមថយចុះ Oxygen is a balancing act. Daytime it goes up, nighttime it goes down. We always want to make sure that we have plenty of oxygen for our fish. បាទយើងមើលអុកស៊ីហ្សែនបាទអុកស៊ីហ្សែនដែលនេះខ្យល់សម្រាប់ដកដង្ហើមរបស់ត្រីហ្នឹងគឺនៅពេលថ្ងៃវាសម្បូរពេលយប់វាអត់មានបាទឬក៏មានតិចអញ្ចឹងយើងត្រូវតែធ្វើម៉េចឲ្យវាសមតុល្យគ្នាហើយត្រីយើងអាចរស់បាន Just remember, if your oxygen is too low, the fish are under a lot of stress and they will not grow well, and it will cost you more money because they have to have more food to produce the same kilo of fish. បាទអញ្ចឹងបើសិនបើក្នុងស្រះរបស់យើងវាខ្សត់អុកស៊ីហ្សែនបាទអញ្ចឹងបានន័យថាការលូតលាស់របស់ត្រីហ្នឹងវាអត់សូវបានល្អទេយើងចេះតែអញ្ចឹងវាមានឥទ្ធិពលមួយដល់ការចំណាយរបស់យើងពីព្រោះត្រីយើងចេះតែឲ្យចំណីហើយត្រីវាអត់លូតលាស់បាទអញ្ចឹងក្នុងបរិមាណដូចគ្នាបាទស្រះដែលមានអុកស៊ីហ្សែនច្រើនហើយស្រះដែលមានអុកស៊ីហ្សែនតិចអញ្ចឹងការចំណាយវាត្រូវច្រើនជាងដោយសារតែវាអត់លូតលាស់យើងចេះតែឲ្យទៅវាអត់លូតលាស់ In this picture, the pond on the left is clear water. It has very little oxygen. The one on the right is green water. It will have a lot more oxygen for the fish. បាទយើងមើលក្នុងរូបភាពនេះបាទក្នុងរូបភាពនេះរូបខាងឆ្វេងមើលទៅវាល្អបាទអត់សូវមានអុកស៊ីហ្សែនទេបាទអត់សូវមានអុកស៊ីហ្សែនច្រើនសម្រាប់ត្រីទេប៉ុន្តែបើយើងមើលខាងស្ដាំវិញស្រះពីរជាប់គ្នាណាបាទយើងមើលទៅវាមានភាពថ្លាហើយបៃតងមានភាពបៃតងស្រាលជាងបាទអញ្ចឹងហើយវាសម្បូរដោយអុកស៊ីហ្សែន Pond on the left is under the trees, does not get enough sunlight to produce that green water. បាទអញ្ចឹងចំណែកមួយទៀតសម្រាប់ស្រះខាងឆ្វេងគឺថាចុះមិនបានមានអុកស៊ីហ្សែនព្រោះយើងមើលស្រះនេះបាទវាមានបាំងណាបាទអញ្ចឹងវាមានដើមឈើបាំងដូច្នេះវាមិនមានឱកាសក្នុងការផលិតអុកស៊ីហ្សែនធ្វើឲ្យទឹកស្រះរបស់យើងហ្នឹងវាឡើងពណ៌បៃតងល្អទេ There are different ways to measure oxygen. Mostly we use an oxygen meter like the one on the left. These can be expensive, but if you lose a lot of fish, for example, pangasius or snakehead overnight, you lose a lot of money just in one night. បាទរូបនេះចង់បង្ហាញបងប្អូនអំពីឧបករណ៍វាស់ខ្យល់ឬក៏វាស់អុកស៊ីហ្សែនក្នុងស្រះរបស់យើងណាបាទបើសិនបើយើងមើលតម្លៃលុយលេខវិញវាអាចថាថ្លៃតិចបាទក៏ប៉ុន្តែយើងគិតពិចារណាចេះវិញប្រហែលជាថាត្រីក្នុងស្រះរបស់យើងនឹងវាថ្លៃជាងឧបករណ៍នោះទៅទៀតឧទាហរណ៍
ប្រសិនបើអុកស៊ីហ្សែនក្នុងស្រះរបស់យើងវាមិនមានទេឬក៏វាទាបធ្វើឧទាហរណ៍ថាត្រីប្រាមួយស្រះណាបាទត្រីប្រាមួយស្រះអញ្ចឹងប្រសិនបើមួយយប់ងាប់អស់ពាក់កណ្ដាលគិតថាវាថ្លៃជាងឧបករណ៍នោះទៅទៀត This picture shows you how oxygen in your pond can change from one day to the next. In the beginning, it can be very green water, lots of oxygen. But as that water gets less green, the oxygen level starts to come down. បាទអញ្ចឹងក្នុងរូបភាពនេះចង់បង្ហាញបងប្អូនអំពីកម្រិតអុកស៊ីហ្សែននៅក្នុងស្រះហើយក្នុងថ្ងៃមួយណាបាទអញ្ចឹងនៅពេលដែលស្រះរបស់យើងមានពណ៌បៃតងល្អដូច្នេះវាអាចផលិតអុកស៊ីហ្សែនបានប៉ុន្តែនៅពេលដែលវាមិនមានភាពបៃតងទេដូច្នេះអុកស៊ីហ្សែនក្នុងស្រះរបស់យើងខ្យល់ត្រីដកដង្ហើមហ្នឹងក៏វាថយចុះទៅតាមនឹងដែរ The picture on the left shows you oxygen over several days. Where there is that circle, the oxygen started to go up during the day like it always does. But with the heavy rain, the rain can make the oxygen go out of the pond. បាទរូបនេះចង់បង្ហាញអំពីភាពខុសគ្នាបាទរបស់អុកស៊ីហ្សែនក្នុងថ្ងៃមួយណាបាទយើងមើលអាគូរង្វង់នេះដែលបងដេវីតដាក់សញ្ញាព្រួយហ្នឹងគឺនៅពេលថ្ងៃបាទធម្មតាទេវាមានអុកស៊ីហ្សែនខ្ពស់ដូចយើងបានដឹងស្រាប់អញ្ចឹងក៏ប៉ុន្តែនៅពេលដែលមានភ្លៀងឬក៏បាទ You can think of that pond as a bank. During the daytime, you're putting oxygen into that water. But at nighttime, you're taking oxygen out. អុកស៊ីហ្សែនក្នុងស្រះរបស់យើងហ្នឹងប្រៀបដូចជាធនាគារមួយចឹងបាទប្រៀបដូចធនាគារមួយដែលក្នុងស្រះរបស់យើងមានអុកស៊ីហ្សែនយើងអាចដាក់បញ្ចូលវាបានហើយក៏យើងអាចដកលុយពីធនាគារចេញដូចជាយើងដកអុកស៊ីហ្សែនចេញពីស្រះរបស់យើងបានដូចគ្នា So in that circle, when there was a heavy rain, that rain took oxygen out of your pond. So at nighttime, you didn't have enough oxygen and you had a fish kill. បាទអញ្ចឹងប្រសិនបើយើងស្រះរបស់យើងអត់អុកស៊ីហ្សែនទេជាពិសេសគឺពេលយប់អញ្ចឹងធ្វើឲ្យត្រីយើងអាចងាប់បានយ៉ាងស្រួល This picture is of a lot of dead fish. It happened very quickly because the oxygen got too low. បាទអញ្ចឹងស្លាយមួយនេះបាទរូបភាពនេះគឺបង្ហាញអំពីត្រីងាប់ណាបាទរូបនោះរូបត្រីដែលងាប់ហើយវាអណ្ដែតណាបាទអញ្ចឹងមូលហេតុអីគឺដោយសារតែកម្រិតអុកស៊ីហ្សែនឬក៏ខ្យល់ដែលសម្រាប់ដកដង្ហើមហ្នឹងគឺវាមានកម្រិតតិចពេកនៅក្នុងស្រះរបស់យើង So when the oxygen is low, again, it puts a stress on your fish. Some will die, but they don't grow well. Your feed conversion is low, or your feed conversion is high, which means it takes more feed to produce that same kilogram of fish. Cost you more money. បាទអញ្ចឹងប្រសិនបើអុកស៊ីហ្សែនហ្នឹងវាបន្តនៅតែទាបអញ្ចឹងណាបាទអញ្ចឹងធ្វើឲ្យត្រីរបស់យើងហ្នឹងវាអត់លូតលាស់បានទេអញ្ចឹងធ្វើឲ្យវាស្តេសបាទធ្វើឲ្យវាតប់ប្រមល់ណាបាទវាតប់ប្រមល់វាអត់លូតលាស់បានទេអញ្ចឹងធ្វើឲ្យយើងចំណាយកាន់តែច្រើនដូចលើពីដើមអញ្ចឹងគឺចេះតែឲ្យចំណីច្រើនទៅក៏ប៉ុន្តែត្រីហ្នឹងវាអត់លូតលាស់ទេ Very low oxygen kills fish, even fish like Pangasius and snakehead that are air breathers, especially the very small ones in the nursery. បាទអញ្ចឹងអុកស៊ីហ្សែននៅក្នុងទឹកហ្នឹងវាសំខាន់ណាស់បាទពួកត្រីប្រាមិនថាពួកត្រីប្រាឬក៏ត្រីរ៉ស់អីទេសំខាន់ទាំងអស់ជាពិសេសនៅពេលដែលត្រីនៅតូចគឺអុកស៊ីហ្សែនក្នុងទឹកសម្រាប់វាដកដង្ហើមហ្នឹងគឺសំខាន់ខ្លាំងមែនតើ These pictures show some ways of adding oxygen to your water. Many of you have a water pump for pumping water from one place to another. If you spray it in the air, it helps to add oxygen to that water. បាទអញ្ចឹងរូបនេះ
រូបនេះបង្ហាញអំពីថាតើយើងធ្វើម៉េចដើម្បីជួយឲ្យមានខ្យល់បាទបញ្ចូលខ្យល់ក្នុងទឹករបស់យើងណាបាទដើម្បីឲ្យត្រីដកដង្ហើមនឹងបាន The best way to manage your oxygen is to make sure that you don't put in too many fish and that you're not feeding too much. បាទហើយនេះជាវិធីមួយក្នុងការបញ្ចូលអុកស៊ីហ្សែនឬខ្យល់ក្នុងទឹកក៏ប៉ុន្តែយើងត្រូវពិនិត្យមើលដែរថាស្រះរបស់យើងហ្នឹងគួរតែកុំដាក់ត្រីច្រើនពេកបាទហើយចំណីហ្នឹងក៏ឲ្យមានរបៀបបាទមិនមែនមានន័យថាយើងចេះតែចាក់ចេះតែបោះឲ្យទេបាទ Farm-made feeds often will cause poor water quality compared to commercial feeds that you buy at the store. បាទហើយសម្រាប់ចំណីវិញបាទសម្រាប់ចំណីនេះគឺអាចចំណីដែលយើងកូរណាបាទតាមពិសោធន៍កន្លងមកឃើញថាវាមានឥទ្ធិពលទៅលើគុណភាពទឹករបស់យើងធ្វើឲ្យខូចគុណភាពទឹករបស់យើងហ្នឹងខ្លាំងជាងអាចំណីក្រុងរបស់យើង So let's talk about ammonia and nitrite. Ammonia is a waste that the fish produce because they are taking the protein in the feed and using it and producing ammonia as a waste. បាទអញ្ចឹងស្លាយនេះចង់បង្ហាញអំពីអាម៉ូញ៉ាហើយនិងពពួកនីត្រីតគឺពពួកជាតិពុលណាចង់សួរទៅវិញថាតើអាម៉ូញ៉ាហើយនិងនីត្រីតហ្នឹងបាទសារធាតុពុលក្នុងស្រះរបស់យើងវាកើតមកពីណាគឺវាអត់កើតមកពីណាទេគឺកើតមកពីការដាក់ចំណីឲ្យត្រីស៊ីហើយវាបញ្ចេញចោលមកវិញបាទហើយវាបង្កជាប្រតិកម្មនៅក្នុងទឹកដែលក្នុងទឹកក៏មានសីតុណ្ហភាពក្តៅត្រជាក់ទៅតាមហ្នឹងវាបំលែងទៅជាពពួកជាតិពុលនឹងឯងបាទ In green water, the phytoplankton will take and use some of that ammonia directly, taking it out of the water. បាទយ៉ាងណាក៏ដោយពពួកប្លង់តុងដែលយើងឃើញពណ៌បៃតងហ្នឹងណាទឹកពណ៌បៃតងហ្នឹងក៏វាមានប្រយោជន៍ដែរពីព្រោះអីក្រៅពីផលិតអុកស៊ីហ្សែនឲ្យស្រះរបស់យើងបាទវាក៏ជួយស្រូបយកពពួកជាតិពុលហ្នឹងបានមួយចំណែកខ្លះដែរ There are also good bacteria that will use that ammonia, but they also produce nitrite as a waste. បាទហើយពពួកបាក់តេរីបាទពួកបាក់តេរីបើយើងមើលទៅថាជាតិពុលមួយចំនួនក៏វាស្រូបយកដែរប៉ុន្តែទន្ទឹមនឹងហ្នឹងបាទធម្មតាដូចខ្មែរយើងថាស៊ីឲ្យជុះវិញបាទអញ្ចឹងពួកបាក់តេរីវាស៊ីអាពុលប៉ុន្តែក៏វាបញ្ចេញជាតិពុលមកវិញដែរបាទ There are also good bacteria that use that nitrite and convert it to nitrate, which is not harmful to the fish. បាទអញ្ចឹងអាពពួកនីត្រីតហ្នឹងបាទមានលក្ខខណ្ឌល្អវាបង្កើតជានីត្រាតបាទនីត្រាតហ្នឹងវាអត់ប៉ះពាល់ទៅដល់ត្រីរបស់យើងទេ The phytoplankton and other plants use nitrate as a food source, again removing it from the water. បាទអញ្ចឹងពពួកប្លង់តុងបាទពួកប្លង់តុងក៏វាប្រើប្រាស់ពពួកនីត្រាតហ្នឹងបាទដើម្បីរីករាស់ដើម្បីលូតលាស់និងធ្វើឲ្យវាមានវារស់នៅក្នុងស្រះបាន So fish need oxygen. They produce carbon dioxide as a waste. They produce ammonia as a waste. And then they also produce solid waste like feces. បាទអញ្ចឹងយើងមើលបងប្អូនមើលរូបនេះណាបាទនេះដូចតំណាងត្រីប្រាមួយអញ្ចឹងបាទធម្មតាត្រីវាត្រូវការអុកស៊ីហ្សែនណាបាទដើម្បីដកដង្ហើមរស់ប៉ុន្តែទន្ទឹមហ្នឹងក៏វាបញ្ចេញមកវិញនៅឧស្ម័នពុលដែរណាពពួកឧស្ម័នកាបូនិកពពួកជាតិពុលណាបាទហើយនៅពពួកអាម៉ូញ៉ាក៏ពពួកជាតិពុលដែរហើយក៏វាបញ្ចេញមកវិញនៅកាកសំណល់មួយចំនួនទៀត So there are different ways to measure ammonia, including these test strips. It's important, especially when you are hatching eggs in a nursery tank, but also in your ponds to be able to check ammonia to make sure you're not having a problem. បាទនេះការវាស់ជាតិពុលពួកអាម៉ូញ៉ាពួកអីហ្នឹងណាវាមានវិធីផ្សេងរូបនេះចង់បង្ហាញអំពីกระดาษនៅក្នុងកំប៉ុងយើងមានកระดาษដើម្បីវាស់បាទអញ្ចឹងអាពពួកជាតិពុលអាម៉ូញ៉ាហ្នឹងវាសំខាន់ណាស់បាទនៅពេលត្រីតូចជាពិសេសនៅកន្លែងភ្ញាស់ត្រីក៏ប៉ុន្តែ
ក៏វាមានសារៈសំខាន់ដែរសម្រាប់ស្រះចិញ្ចឹមត្រីរបស់យើងមិនមែនមានន័យថាយើងវាស់រកជាតិពុលសម្រាប់កូនត្រីត្រួយមិនតែត្រីធំយើងមិនមកមែនទេគឺយើងវាស់ដូចគ្នាហើយរកជាតិពុលនឹងដូចគ្នាបើមិនចឹងទេវាប៉ះពាល់ដល់ត្រីយើង There are two types of ammonia, unionized and ionized. The unionized is very toxic to your fish. បាទនេះចង់បញ្ជាក់ថាជាតិពុលដែលយើងថាអំពញៈហ្នឹងក៏មានទម្រង់ពីរបែបដែរបាទគឺទម្រង់ជាយ៉ុងណាអាហ្នឹងសារធាតុគីមីយើងបាក់យល់តិចប៉ុន្តែចង់បញ្ជាក់ថាអាពពួក NH3 ហ្នឹងបាទគឺជាពពួកដែលប៉ះពាល់ដល់ត្រីគឺជាវានេះថាវាពុលដល់ត្រីបាទ The warmer the water and the higher the pH above 7, the more of that toxic form that's in the water that hurts your fish. បាទអញ្ចឹងកាលណាសីតុណ្ហភាពវាខ្ពស់ហើយ pH វាលើសពី7អញ្ចឹងឱកាសនៃការបង្កើតជាតិពុលក្នុងស្រះហ្នឹងគឺវាមានច្រើន So how do you control ammonia? For most of you in Cambodia, because you have very limited water, you control by how many fish you put into the pond and how much you're feeding. បាទអញ្ចឹងស្លាយមួយនេះចង់បង្ហាញបងប្អូនណាចុះអាត្រួតពិនិត្យអាជាតិពុលអាម៉ូញ៉ាហ្នឹងមិនទៅណាបាទសម្រាប់បរិបទប្រទេសកម្ពុជាយើងសត់ទឹកយើងអត់មានទឹកដូរទេបាទបើន័យថាយើងដាក់ទឹកមកស្រះសម្រាប់ចិញ្ចឹមត្រីមកគឺយើងប្រើរហូតអញ្ចឹងគេធ្វើបែបម៉េចដើម្បីត្រួតពិនិត្យអាហ្នឹងបានដើម្បីកុំឲ្យវាកើតឡើងទី1យើងត្រូវពិនិត្យមើលចំនួនត្រីយើងដាក់ចិញ្ចឹមទី2ចំណីបាទអាពីរហ្នឹងសំខាន់ណាស់ថាយើងត្រូវដាក់ចំណីប៉ុណ្ណាចំណីអីគេ So if your water is green, that water is helping remove ammonia. If your water is turbid, like the soil, or it's clear, there's more and more ammonia that will stay in the water. បាទអញ្ចឹងបើសិនបើទឹកស្រះរបស់យើងល្អក់ណាឧទាហរណ៍ដូចប្រភេទស្រះរបស់យើងប្រភេទដីឥដ្ឋណាបាទល្អក់មែនតើបាទអញ្ចឹងឱកាសក្នុងការបង្កើតឬក៏ពួកអាម៉ូញ៉ាដែលនៅក្នុងទឹកស្រះរបស់យើងហ្នឹងគឺវានៅយូរហើយនឹងអាចប៉ះពាល់ដល់ត្រី For those of you who have water that you can change with your water, as long as it's good, you can exchange water when you have an ammonia problem. បាទអញ្ចឹងបើសិនបើយើងមានបញ្ហាជាតិពុលពួកអាម៉ូញ៉ាហ្នឹងហើយបើសិនបើយើងមានទឹកដូរវាជាឱកាសល្អបំផុតបាទដើម្បីកម្ចាត់ពួកអាម៉ូញ៉ាហ្នឹងចេញ Nitrite, as I mentioned before, it starts with ammonia, but bacteria convert it to nitrite. If nitrite is high in your pond, your fish get what we call brown blood disease. បាទអញ្ចឹងកន្លែងនេះចង់បង្ហាញពីពួកនីត្រិតណាគឺបានមកពីការឡើងសារពួកអាម៉ូញ៉ាបាទការឡើងសារជាបណ្ដោយចំណីជាតិពុលណាបាទអញ្ចឹងវាផ្លាស់ប្ដូរខ្លួនវាទៅជាពពួកនីត្រិតបាទដែលធ្វើឲ្យមានជាតិពុលហើយក៏វាអាចជាភ្នាក់ងារមួយបង្កជំងឺទៅដល់ត្រីរបស់យើងក្នុងស្រះផងដែរ Normally the blood of your fish should be red, bright red. But if they have nitrite in the water, it turns brown. And the fish will act like they cannot get oxygen and they come up like they're looking for oxygen. បាទអញ្ចឹងយើងមើលបាទឧទាហរណ៍រូបត្រីខាងលើនេះណាអញ្ចឹងកាលណាត្រីយើងងាប់ហើយយើងវះឬយើងកាត់កតុយឬក៏កាត់ខ្លួនមើលសកៃវាមើលណាបាទឃើញវាចេញឈាមពណ៌ត្នោតបាទគឺបានន័យថាវាមានពពួកនីត្រិតនឹងហើយ So if you cut your fish, the blood is brown, that's the problem, nitrite. បាទអញ្ចឹងតែកាលណាត្រីរបស់យើងងាប់ហើយមើលឃើញឈាមរបស់វាអញ្ចឹងណាបាទអញ្ចឹងគេអាចកំណត់បានថាវាជាពពួកនីត្រិតដែរបាទ So how do you fix the problem? One is to reduce your feeding. You can exchange water with good water, or you can add salt to the water. បាទហើយបើសិនមកនឹងកើតឡើងពួកនីត្រិតនឹងកើតឡើងណាយើងឃើញត្រីយើងងាប់ហើយមានឈាមពណ៌ត្នោតអញ្ចឹង
ដោះស្រាយបែបម៉េចទៅបាទទីមួយសំខាន់បំផុតហ្នឹងគឺរឿងចំណីបាទចិត្តគូមែនតើអាចផ្អាកឬក៏ឈប់សិនណាបើសិនមានទឹកអាចដូរបានបាទហើយគេអាចដាក់អំបិលបានណា So let's talk about inorganic turbidity. That's when your water looks muddy. បាទអញ្ចឹងយើងមើលភាពល្អរបស់ទឹករបស់យើងដែលបង្កឡើងមិនយើងនិយាយអំពីសិទ្ធិសារធាតុពុលអីផ្សេងបង្កទឹកល្អណាបាទឥឡូវយើងនិយាយអំពីបង្កទឹកល្អហ្នឹងមិនមែនពពួកហ្នឹងវិញ This is a problem with a lot of the water in Cambodia, whether you're getting water from the river or because you fill up your pond and the mud gets stirred up in the water. បាទហើយក្នុងប្រទេសកម្ពុជាយើងគេឃើញថាទឹកបាទបានន័យថាទឹករបស់យើងហ្នឹងគឺវាល្អពីពិភពមកស្រេចទៅហើយ Why is this turbidity important? Because if you are trying to grow very small fish in a nursery, they need that phytoplankton and zooplankton. You cannot fertilize water that is muddy. It won't work. បាទអញ្ចឹងថាភាពល្អរបស់ទឹកហ្នឹងវាមានសារៈសំខាន់ប៉ុណ្ណាណាវាមើលក្នុងការមានពពួករុក្ខជាតិប្លង់តុងឬក៏សត្វប្លង់តុងណាបាទអញ្ចឹងបើសិនបើហ្នឹងច្រើនពេកយើងមិនអាចបំពន់កូនត្រីបានទេអញ្ចឹងវាអត់ទៅរួចទេណាបាទ So to produce that food for the fish in the pond, you have to get rid of that muddy water first. បាទអញ្ចឹងដើម្បីបើសិនបើយើងចង់បង្កើតឲ្យពួកហ្នឹងជាចំណីត្រីចំណីកូនត្រីទូចណាបាទប៉ុន្តែរឿងដែលសំខាន់មុនគេបំផុតហ្នឹងគឺយើងធ្វើម៉េចយើងត្រូវតែធ្វើឲ្យទឹកយើងហ្នឹងវាថ្លាសិនមិនអាចដាក់ទឹកមិនអាចយកទឹកទាំងល្អក់អញ្ចឹងទៅបំពន់កូនត្រីបានទេ The one way to get rid of turbidity is just to let it sit in another pond, or in this case, in this picture, in a canal, so that the mud settles out of the water. បាទអញ្ចឹងវាហ្នឹងវាអាចមានស្រះមួយអញ្ចឹងទៅបាទធ្វើឲ្យវារងហើយយើងប្រើប្រាស់ប៉ុន្តែក្នុងរូបភាពនេះណាយើងមានបន្លាយបាទយើងមានបន្លាយវាអាចរងអាកកហ្នឹងហើយយើងយកអាទឹកថ្លាយកទៅប្រើប្រាស់សម្រាប់ចិញ្ចឹមត្រីរបស់យើងស្រះ So when that will not settle out, sometimes we have to use chemicals like lime. បាទប៉ុន្តែករណីខ្លះបាទករណីខ្លះមិនសិនបន្ទុកហើយវាអត់រងណាបាទបន្ទុកហើយវាអត់រងក៏យើងទាមទារឲ្យប្រើសារធាតុគីមីបាទសារធាតុគីមីហ្នឹងមិនមែនអាពុលទេបាទគឺក្នុងករណីដូចជាកបោជាដើមណា So these are some of the chemicals and how much to add to the water if you're trying to remove this turbidity. If you look at the picture on the right, you can see the water before treatment and then after treatment. បាទអញ្ចឹងនេះគឺជាអត្រាមួយចំនួនក្នុងការប្រើប្រាស់សារធាតុដើម្បីធ្វើឲ្យទឹកថ្លាណាបាទយើងមើលរូបមកខាងស្ដាំណារូបខាងស្ដាំមានន័យថាបន្ទាប់ពីយើងប្រើសារធាតុគីមីអស់ហ្នឹងហើយបាទហើយខាងឆ្វេងនេះគឺមុនណាមុនប្រើហើយក្រោយប្រើ That water becomes មុនប្រើនេះបាទកន្លែងនេះក្រោយប្រើ And that water becomes clearer, then you can fertilize and get that natural food for the fish. បាទអញ្ចឹងដល់ពេលវាថ្លាហើយយើងអាចដាក់ជីណាដាក់ជីដើម្បីបង្កើតចំណីធម្មជាតិសម្រាប់ត្រីនៅក្នុងស្រះ Sometimes your water can be too green and that can cause problems. Sometimes we can use chemicals like copper sulfate to kill some of the phytoplankton so it's not so green. បាទអញ្ចឹងទឹកស្រះរបស់យើងបៃតងមានន័យថាសិតល្អទាំងអស់ទេស្រះខ្លះបៃតងចាស់ណាបាទបៃតងចាស់ពេកក៏វាធ្វើឲ្យប៉ះពាល់ដល់ត្រីរបស់យើងដែរហើយប៉ុន្តែគេអាចប្រើសារធាតុគីមីមួយចំនួនសម្រាប់ធ្វើឲ្យទឹករបស់យើងហ្នឹងបៃតងខ្ចីបានដែរ
when we are looking to see how green the water is, we can use something like this, which is called a Seki disc, to put down into water and see how deep you can see it. អានេះចង់បង្ហាញថាថាតើកម្រិតថ្លារបស់ទឹកណាបាទគេអាចមើលមិនបានណាយើងមានឧបករណ៍មួយគេហៅ Seki disc ហ្នឹងយើងអាចដាក់ទៅក្នុងទឹកទៅហើយមើលជម្រៅរបស់វាទៅដូចរូបសញ្ញាព្រួយឡើងលើដាក់កន្លែងជម្រៅថាជម្រៅប៉ុណ្ណានេះពូឌីវីតគាត់បង្ហាញអំពីវីដេអូរបៀបវាស់បាទហ្នឹងវាមានសារៈចំណុចប្រយោជន៍ក្នុងការប៉ាន់ប្រមាណអុកស៊ីហ្សែនក្នុងស្រះរបស់យើងផងដែរ Now finally I want to talk about black mud. When you feed too much to your pond, when you go and empty that pond, the bottom of that pond can have very black mud, and that's because it contains hydrogen sulfide. បាទslide មួយនេះបាទslide មួយនេះចង់បង្ហាញបងប្អូនអំពីដីបាតស្រះរបស់យើងខ្មៅបាទដីបាតស្រះសួរថាចូលមកពីណាបាទគឺអត់មានមកពីណាឆ្ងាយទេគឺបានមកពីគឺជាលទ្ធផលនៃការផ្ដល់ចំណីក្នុងស្រះរបស់យើងអញ្ចឹងនៅពេលដែលយើងប្រមូលផលនៅពេលដែលយើងបូមណាបាទពេលយើងបូមយើងនឹងឃើញបាតស្រះរបស់យើងហុកបាតស្រះរបស់យើងវានឹងមានរូបរាងបែបហ្នឹងឬក៏ស្តៀងហ្នឹងឬក៏ខ្មៅជាងហ្នឹងក៏ថាបានដែរទៅតាមស្ថានភាពស្រះមួយ This mud will smell like rotten eggs, and it's very toxic to your fish. បាទហើយអាផុកខ្មៅហ្នឹងបាទផុកខ្មៅហ្នឹងវាជះក្លិនមកយើងដូចរបៀបដូចអាពងមាន់ស្អុយអញ្ចឹងបាទហើយអាហ្នឹងហើយដែលធ្វើឲ្យត្រីរបស់យើងពុលនៅពេលដែលយើងដាក់ទឹកហើយដាក់ត្រីទៅ So how do we prevent this, or how do we treat this? The first thing is do not overfeed your pond. Too much food will create this black mud on the bottom. បាទអញ្ចឹងសួរថាធ្វើម៉េចការពារដើម្បីកុំឲ្យមានអាផុកខ្មៅក្នុងបាតស្រះរបស់យើងរឿងដែលសំខាន់បំផុតហ្នឹងគឺកុំឲ្យដល់ចំណីហ្នឹងច្រើនហួសប្រមាណពេកដែលអាចធ្វើឲ្យវាអាចបង្កឲ្យមានកាកសំណល់ហើយដីបាតស្រះរបស់យើងហ្នឹងទៅជាខ្មៅបែបហ្នឹង Aerating your water will help because that aeration prevents that black mud. បាទហើយវិធីមួយទៀតគេអាចបញ្ចូលខ្យល់បាទដាក់ជាដង្ហើមទឹកដូចក្នុងរូបអញ្ចឹងបាទក៏វាជួយមួយចំណែកផងដែរ When you drain that pond, you can remove that mud, but if your pH is low, then you can also add lime to that soil to increase the pH. បាទអញ្ចឹងនៅពេលដែលយើងបូមទឹកស្រះទៅដីបាតស្រះរបស់យើងបាទយើងអាចយកអាដីនឹងចេញប៉ុន្តែករណីមួយទៀតបើសិនបើដីបាតស្រះរបស់យើងហ្នឹងpHវាទាបណាបាទយើងវាស់មកឃើញទាបយើងអាចប្រើកបោបាន When you harvest it and you drain the water, very important to dry the bottom of that pond until the mud cracks. That cracking lets in oxygen that will make this soil better. បាទអញ្ចឹងវិធីមួយទៀតពេលដែលយើងប្រមូលផលរួចណាបាទយើងគួរតែហាលបាតស្រះរបស់យើងឲ្យវាបែកចំហែងណាបាទព្រោះអាហ្នឹងតាមបែកចំហែងហ្នឹងគឺអាចថាខ្យល់អុកស៊ីហ្សែនវាចូលក្នុងដីហ្នឹងវាអាចជួយកែលម្អដីបាតស្រះរបស់យើងហ្នឹងឲ្យវាល្អបានមួយចំណែកធំ So thank you. បាទអរគុណច្រើនបងប្អូនយើងអ្នកចូលរួមទាំងអស់គ្នា